ក្នុងសិលសូមកណ្ដាលគុណចាស់ញាតិញោមស្រីប្រុសទាំងអស់រីករាយជ្រះថ្លាក្នុងការស្ដាប់នៅព្រះធម៌ពិចារណាតាមហេតុផលទាំងនេះតល័យទេវបុត្រទូលសួរព្រះបាទនិមរាជនោះដែលស្ដាច់ឡើងកាន់រត់ជាទឹកហើយដូច្នេះថាបបពិតព្រះរាជាដ៏ប្រសើរជាម្ចាស់នៃទិសទូលបង្គំជាខ្ញុំនាំព្រះអង្គទៅតាមផ្លូវណាតាមផ្លូវដែលសត្វមានបាបកម្មឬតាមផ្លូវដែលសត្វមានបញ្ញកម្មមេត្តល័យទេវបុត្រនឹងដោយអំណាចខ្លួនជាសារថីឆ្លាតឆ្លៀសនឹកចង់នាំព្រះរាជានឹងទៅឃើញឋាននរកចង់ឃើញឋាននរកចង់ថ្វាយព្រះរាជាទួតឋាននរកផងហើយសួរថាឥឡូវនឹងទៅណាទៅឋាននរកមុនឬក៏ទៅឋានទេវលោកមុនណាបាទនិមរាជណាព្រះបរមពុរិស័ទក៏បានពោលថាមនីមេត្តល័យទេវសារថីរចម្រើនអ្នកចូលនាំខ្ញុំទៅតាមផ្លូវទាំងពីរគឺផ្លូវដែលមានសត្វមានបាបកម្មផងផ្លូវដែលសត្វមានបញ្ញកម្មផងមេត្តល័យទេវបុត្រក៏បានឆ្លើយតបមកថាបបិទ្ធព្រះរាជាដ៏ប្រសើរជាម្ចាស់នៃទិសទូលបង្គំជាខ្ញុំនាំព្រះអង្គទៅតាមផ្លូវណាមុនតាមផ្លូវដែលសត្វមានបាបកម្មមុនឬក៏ទៅតាមផ្លូវដែលសត្វមានបញ្ញកម្មមុនព្រោះមេត្តល័យទេវតមិនអាចនាំទៅម្ដងទាំងពីរបានទេបាទនិមរេកក៏បានឆ្លើយថាខ្ញុំចង់ឃើញនរកជាទីទៅនៃពពួកសត្វអ្នកមានបាបកម្មទាំងឡាយខ្ញុំចង់ឃើញឋាននៃសត្វមានបាបកម្មដ៏អាក្រក់និងគតិនៃសត្វទ្រុះសិលទាំងឡាយជាមុនក្នុងការនៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមេត្តល័យទេវសារថីបង្ហាញព្រះរាជានៅស្ទឹងឈ្មោះវេតរណីដែលសັດឆ្លងបានដោយកម្រប្រកបព្រមដោយទឹកផ្សាប្រៃកំពុងពុះក្តៅដោយអណ្ដាតភ្លើងណានៅក្នុងវេតរណីណានរកហ្នឹងពួកនេនេរីបាលដេញសត្វនរកទាំងដេញដេញសច្ចៈដេញចាក់ហើយស្ត្រាវុធពួកនរករត់រត់ទៅឃើញអាស្ទឹងវេតរណីហ្នឹងលោតទម្លាក់ទៅហ្មងទាំងណារត់គេចពីនេនេរីបាលដូចពួកព្រានដេញបាញ់សត្វដេញគប់សត្វអញ្ចឹងរត់គេចទៅលោតទម្លាក់ទៅក្នុងស្ទឹងហ្នឹងស្មានតែផុតស្ទឹងនឹងមានអីទាំងធ្លាក់ទៅអានៅក្នុងស្ទឹងនឹងសិតតែបលាប៉ប៉ិនប៉ិនភ្លើងប៉ិនប៉ិនកពួនជើងណាបលាពេញស្ទឹងវេតរណីហ្នឹងទៅរួចទៅឆេះដូចទឹកប្រេងអញ្ចឹងទៅឆេះភ្លើងពីលើវឹបឡើងទៀតហើយទឹកនឹងប្រៃទៀតមុតបលាហើយវាត្រូវអាទឹកប្រៃនឹងទៀតឈឺអូឈឺទៀតណាហើយធ្លាក់ទៅអាការឈូកដោះឡើងអាស្លឹកឈូកហ្នឹងមិនមែនឈូកយើងស្លឹកទន់នេះណាទៀតឈូកដែកមុតនឹងអាឈូកដែកហ្នឹងដោយរណាកាត់ចឹងឯងដល់ចឹងទៅវាសត្វនរកនោះវាក្តៅនឹងអាភ្លើងឆេះគិតថាមុតទៅក្រោមមុចទៅក្រោមក្រៃលោកបានសក់មុចទៅក្រោមអាគ្រឿងនៅក្រោមនោះសិតតែគ្រឿងមុតប្រកាសឡើងទៀតពួកសត្វនរកនឹងងើបឡើងស្រែកចំងចឹង
ស្រែកមកលេងវត្តណាដល់ពីស្រែកហ្នឹងវេតរណីនរៈទី1ដែលមេត្តលៃទេវតនំនិមរេជព្រះរំពោឆាត់ទៅទាំងប្របាទនិមរេជត្រង់ឃើញសត្វនរៈកំពុងធ្លាក់ទៅក្នុងស្ទឹងវេតរណីជាទីឆ្លងឡើងបានដោយកំរក្រៃលែងហើយត្រាស់សួរមេត្តលៃទេវសារថីថាមនីទេវបុត្រអ្នកបំរើភ័យមានដល់ខ្ញុំព្រោះឃើញសត្វនរៈកំពុងធ្លាក់ទៅក្នុងស្ទឹងវេតរណីមនីមេត្តលៃទេវសារថីខ្ញុំសួរអ្នកសត្វទាំងឡាយនេះធ្លាក់ទៅកាន់ស្ទឹងវេតរណីតើពួកសត្វនេះបានធ្វើបាបកម្មអីមេត្តលៃទេវសារថីដែលប្របាទនិមរេសួរហើយក៏ព្យាករផលនៃបាបកម្មទាំងឡាយដែលខ្លួនដឹងហើយទូលព្រះរាជាដែលព្រះអង្គមិនបានជ្រាបពួកសត្វណាមានកម្លាំងមានធัวដល់លមក់បៀតបៀនបតិចផ្ដាសានៅពួកសត្វដែលមានកម្លាំងខ្សោយក្នុងជីវលោកពួកសត្វមានកម្មលមក់ទាំងនោះរមែងរួមនៅបាពួកសត្វទាំងនោះឯងតែងធ្លាក់ទៅកម្មស្ទឹងវេតរណីទៀតណាគឺអ្នកមានទ្រព្យសម្បត្តិមានអំណាចបៀតបៀនអ្នកដែលទន់ខ្សោយទៀតទន់ខ្សោយ៣យ៉ាងណាមួយគឺទន់ខ្សោយដោយកម្លាំង២ទន់ខ្សោយដោយទ្រព្យ៣ទន់ខ្សោយដោយអំណាចត្រូវគេបៀតបៀនត្រូវគេបៀតបៀនដោយពាក្យសម្ដីទៅគោះបោះបោកទៅហើយអ្នកទន់ខ្សោយនឹងអត់ហ៊ានតទេហើយនឹងបៀតបៀនទៅដោយសត្រាទៅដោយអំពើកម្មផ្សេងផ្សេងលើអ្នកទន់ខ្សោយនឹងទៀតហ្នឹងបាបកម្មហ្នឹងធ្វើឲ្យអ្នកដែលបៀតបៀនអ្នកទន់ខ្សោយហ្នឹងអ្នកដែលមានកម្លាំងអ្នកដែលខ្លាំងហ្នឹងណាទៅបៀតបៀនអ្នកទន់ខ្សោយហ្នឹងធ្លាក់ទៅនរកវេតរណីនរកហ្នឹងរួចទៅទៅនរកមួយទៀតទី2ចឹងនរកទី2ទៅនរកទី2ប្របាទនិមរេឃើញឆ្កែព្រៃចឹងពួកអាបាងក៏មានអាខ្មៅក៏មានអាសរក៏មានអាកហមក៏មានណាហើយឆ្កែហ្នឹងមិនចេះតូចប៉ិនតម្រៃចឹងណាដេញខំសត្វនរកដេញស៊ីសាច់ហ្មងខំបានស៊ីសាច់ខំបានស៊ីសាច់ចូលឆ្អឹងគៀមឆ្អឹងទៀតណាណាហើយនិយាយពីខ្មាតអាខ្មាតប៉ិនរទេះទេះដល់អីវ៉ាន់មនុស្សយើងប៉ិនហ្នឹងហើយចំពោះដែកទៅដេញខំនរៈសត្វនរៈហ្នឹងចូលចិត្តបើកអាគួរក្នុងឆ្អឹងនរៈនោះទៀតចាប់ហោះបែកឆ្អឹងបើកគួរក្នុងឆ្អឹងនរៈក្អែកហ្នឹងក៏ធំគួរឲ្យខ្លាចតែងទំពាស៊ីសត្វនរៈដែលវាប្រទះឃើញមនាលទេវបុត្រអ្នកបំរើភ័យមានដល់ខ្ញុំព្រោះឃើញមេត្តលៃទេវសារថីខ្ញុំសុំសួរអ្នកពួកឯកឆ្កែតែងតែខំតែងតែជិះជែងឈីនៅសត្វទាំងឡាយនោះទៅសត្វទាំងអស់នេះបានធ្វើបាបកម្មអីមេត្តលៃទេវសារថីដែលប្របាទនិមរេជួហើយក៏ព្យាករនៅផលនៃកម្មនោះសត្វទាំងឡាយណានេះមួយមានសេចក្តីកំណាញ់ស្វិតស្វាញមានធัวលាមក់ពេកជាអ្នកជេរបតិចបៀតបៀនបន្ទោសដល់សមណព្រាហ្មណ៍ជាអ្នកមានអំពើដល់លាមកទាំងនោះរមែងរួមបាបតើប
ពួកឆ្កែពួកហ្វូងក្អែកចិញ្ចែងស៊ីនៅសត្វទាំងអស់នោះណាប៉ុណ្ណឹងកំណាញ់ទៀតកំណាញ់អត់ឲ្យទៀនហើយឃើញសមណៈព្រាមបិណ្ឌបាតបិណ្ឌអីអញ្ចឹងទៅជេរទៅណាតែជេរសមណៈព្រាមវាអត់មានសទ្ធាអត់ជឿតែម្ល៉េះវាចេះតែចេញមកអាពាក្យជេរហ្នឹងជេរសមណៈព្រាមស្មងក៏ប៉ិនស្មងស្អីមិនគុំស៊ីសាច់ខ្លួនឯងអីអញ្ចឹងទៅវិញទៅណាហ្នឹងវាមានអញ្ចឹងតែណាទៅណាបើបាបកម្មវាមានអញ្ចឹងទៅណាដដែលមកកើតជាមនុស្សជាទេវតាកើតមកជេរអ្នកមានសិលទៀតធ្វើបន់ជាមួយអ្នកមានសិលបានសម្បើមឯដល់លែងជេរអ្នកមានសិលសមណៈព្រាមហើយខ្លួនឯងកំណាញ់ទៀតវាមានមកជាមនុស្សអីរួចណាហ្នឹងរឿងហ្នឹងអ្នកអត់មានសទ្ធាគេថាអត់ជឿអត់ជឿនរកអត់ជឿអីទេណាហើយមិនជឿមាននរណាទៅបង្ខំប៉ុន្តែរឿងហេតុផលហ្នឹងវាមានជីវិតវាប្រតិតាមកម្មយើងវាមានអំណាចអីនៅក្នុងបញ្ចខន្ធនេះបើយើងមានអំណាចមិនបាច់ចាស់មិនបាច់ឈឺមិនបាច់ឆ្លាប់ទេហើយមិនបាច់កើតជាអ្នកក្រវាមានអំណាចអីទៅអ្វីៗវាប្រតិតាមកម្មមើលឃើញទេឃើញមនុស្សយើងសពថ្ងៃហ្នឹងយ៉ាងម៉េចមានអំណាចអីខ្លួនឯងពុទ្ធបរិស័ទយើងហ្នឹងមិនមានទឹកបច្ចៈខកខើញនរកទេប៉ុន្តែអប់រំបញ្ញាឃើញបដិច្ចសមុបាទធัวទៀតឃើញច្បាស់នរកសួរហ្នឹងគឺឃើញច្បាស់អត់សង្ស័យច្បាស់ជាងអ្នកមានទឹកបច្ចៈខកខើញនរកឃើញទេវតាទៀតអ្នកមានទឹកបច្ចៈខកអត់ឃើញបដិច្ចសមុបាទធัวនៅមានមិឆាទិដ្ឋិនៅឡើយទេសាសតៈទិដ្ឋិឃើញមានសត្វបុគ្គលស្លាប់ទៅកើតទៀតអីអញ្ចឹងណាតែឃើញបដិច្ចសមុប្បាទធัวឃើញច្បាស់នៅកម្មដែលនាំឲ្យកើតនរកប្រែទេឆានសុរកាយនាំឲ្យកើតជាមនុស្សទេវតាកើតជាព្រំអីហ្នឹងកម្មដែលជាបច្ច័យនៃបដិសន្ធិវិញ្ញាណហើយអត់មានសាសតៈទិដ្ឋិទៀតឃើញកម្មជាបច្ច័យទៀតធម្មចក្ខុទាំងភ្នែកឃើញធัวនេះណារឿងនេះរឿងវត្តសង្សារហ្នឹងមិនមែនមានតែមនុស្សទេកើតមកជាមនុស្សមិនមែនមានតែមនុស្សទេមិនមែនស្អីដែលយើងអត់ដឹងហើយអត់មាននោះទេកុំឲ្យច្រឡំនោះយើងវាមិនមែនតាន់អស់អវិជ្ជាណានៅលងងទាំងដល់នៅមានស្រឡាញ់ស្អប់កប់តោះនៅកំណាញ់នៅចំណែនអញ្ចឹងហើយយើងចេះដឹងអីទាំងអស់អាចដឹងអីសពគ្រប់បានទេរឿងដែលយើងមិនដឹងមានច្រើនណាយើងកុំជាចេះធ្វើជាមនុស្សប្រកែក្រណបើអីនោះយើងវានៅកិលេសបើថាអស់កិលេសហើយជាយោទៅហើយវានៅកិលេសទាំងអស់អញ្ចឹងហើយចង់ក្រណបើមិនអញ្ចឹងណាហើយទៅនរកមួយទៀតហ่ะទី3ចឹងទៅដល់ព្រះជាឃើញសត្វនរកមានសរីរៈឆេះសធោសន្ធើដើរលើផែនដែកហ្មងចឹងដែកភ្លើងដើរលើនឹងហើយមិនដើរតិចស្រួលណាដើរក៏ដើរថែមទាំងនៃនៃរាជបាលនឹងសំពងគ្នានោះទៅទៀតសំពងអាហ្នឹងវាចិត្តវាកើតឡើងចឹងចឹងដូចមនុស្សចាប់ត្រីកាត់កឃើញសត្វបាញ់សម្លាប់ចាក់ដោយលំពេងចាប់មន់ចាប់ទាមកបោចរោមអាកខ្វិចខ្វិចអាកជ្រូកវាស្រួលសบายដៃនេនេរីបាលវាសบายអញ្ចឹងទៅដែរក្នុងការសម្លាប់សត្វនរកហ្នឹងបាបនេនេរីបាលហ្នឹងទៀតមិនបាបទេណាមិនចិត្តវាកើតដល់អញ្ចឹងទៀតដោយសារកាលដែលនៅជាមនុស្សហ្នឹងចិត្តខ្មាំងជាមួយអ្នកតោះចិត្តខ្មាំងអញ្ចឹងអ្នកណាធ្វើបាបកម្មធ្វើអីអីលួចប្លន់គេកាប់សម្លាប់គេហ្នឹង
ចិត្តនោះវាខឹងក្រោតកើតឡើងទៅនឹកអញចាប់បានអីអញកាប់អញច្រាំចិត្តនឹកក្នុងចិត្តអញ្ចឹងណាបាទអាហ្នឹងប្រយ័ត្នណាញាតិញោមប្រយ័ត្នទៅកើតនៃរីបាលទៅណាចិត្តខឹងជាមួយអ្នកធ្វើតុំណាអាឧបនិស្ស័យហ្នឹងវាទៅណាសន្សំណាចិត្តណាសន្សំទៅស្លាប់ទៅទៅកើតក្នុងកំណើតទេវតាឋានចាតុមហារាជការកាន់តួនាទីតំណែងជាអ្នករក្សានរោនៃនៃរីបាលហ្នឹងអ្នកគ្រប់គ្រងនរោមានស្ដេចយមរាជជាព្រះរាជាស្ដេចឋាននរោដល់ទៅកើតជានាយនៃរីបាលថាឃើញសត្វនរោហ្នឹងដេញសំពងហ្មងចឹងចិត្តគិតធ្លាប់គិតមកអញ្ចឹងឧបនិស្ស័យវាទៅអាហ្នឹងជាឧបនិស្ស័យបច្ច័យទាំងហ្នឹងថាបកតោបនិស្ស័យបច្ច័យណាមិនមែនរឿងកម្មវិបាកទេណាកម្មឲ្យវិបាកកើតជាទេវតាបើសល់វិបាកអតិសន្ធិតែអាចិត្តនេះចិត្តឃើញសត្វនរោនោះឃើញបានណាធ្លាប់សំអារឿងខឹងឃើញគេចាប់ចោលបានឬក៏ចាប់មិនបានក៏ដោយឬលួចឬប្លន់ឬអីណានឹកក្នុងចិត្តស្អប់ចោលស្អប់អ្នកទោសស្អប់អ្នកធ្វើអាក្រក់ហ្នឹងអាហ្នឹងអត់បានទេយ័តទៅកើតនៃនៃរីបាលនឹងសួរមេត្តាលៃទេបុត្រឃើញនរោនឹងសួរណាមនីទេបំរើមិនបានជាវាមាននរោនឹងអញ្ចឹងប្រាប់ខ្ញុំផងបានមេត្តាលៃទេវសារថីដែលប្របាទនិមរេជសួរហើយក៏បានឆ្លើយថាជន់ទាំងឡាយមានបាបធัวពេញបន្ទុកបៀតបៀនប្រតិចផ្ដាសានៅបរោះស្ត្រីដែលឥតមានបាបអត់មានបាបធัวនៅក្នុងមនុស្សលោកឈ្មោះថាជាអ្នកមានបាបធัวពេញបន្ទុកបៀតបៀនប្រតិចផ្ដាសាបរោះស្ត្រីដែលជាអ្នកមានគុណធัวអត់មានបាបអត់មានទោសណាណាហើយនៅស្រុកមនុស្សនេះស្មានតែរួចខ្លួនចឹងមានរួចឯណាធ្លាក់នរកអ្នកដែលមានបាបកម្មទាំងអស់នោះរមែងរងបាបជន់ទាំងឡាយនោះឯងហើយដែលនាងនៃរយិបាលបៀតបៀនដោយតំបងដេកដួលនៅរួចទៅទៅទៀតណាទៅនរកទី4ណានៃរយិបាលដេញធ្លាក់រណ្ដៅលងើកភ្លើងត្រឹមចង្កេះចឹងនរកនោះរួចទៅគ្នាគាត់ប្រណៅលើមួករណ្ដៅនរោត្រឹមចង្កេះសិតតែរណ្ដៅលើភ្លើងហើយមិនព្រមឲ្យគ្នាប៉ុណ្ណឹងទៀតទៅបានអាកត្រកអីណាមកដាក់ឯងចិត្តតែដុំលើភ្លើងយោទៅចាក់ស្រោចទៅលើក្បាលគ្នាទៀតនៃនេះបាលទាំងណាណាសត្វនរោមានខ្លួនឆេះជុំវិញកំពុងស្រែកទួញយំធ្លាក់ទៅកាន់រណ្ដៅលើភ្លើងហើយថ្មោទាំងហើយសួរមានអ្វីទេបាទមានតលៃទេបត់ទូលព្រះរាជាថាជន់ទាំងឡាយណានេះមួយពលអាងស័ក្តិកោងក្នុងហេតុនៃត្រប់របស់ប្រជុំជនហើយញ៉ាំងត្រប់ជាបំណុលនោះឲ្យវិនាសបើពិតព្រះអង្គជាធំជាងជន់ទាំងឡាយនោះញ៉ាំងពួកជនឲ្យវិនាសហើយជន់ទាំងឡាយអ្នកមានកម្មដល់លិមក់រមែងរួមបាបជន់ទាំងអស់នោះឯងធ្លាក់ទៅកាន់រណ្ដៅនៅភ្លើងហើយថ្មោណាអានឹងអាដែលនៃរីបាលដេញធ្លាក់ក្នុងរណ្ដៅនរោត្រឹមត្រឹមចង្កេះភ្លើងហើយយូរៗងើបភ្លើងចាក់ពីលើហ្នឹងណាអានឹងដែលនៅមកពីមនុស្សហ្នឹងដែលអាងស័ក្តិសិទ្ធិកោងហើយញ៉ាំងទ្រព្យរបស់ពពួកជនហ្នឹងឲ្យវិនាសហ្នឹងអ្នកដើររេងកេះប្រាក់ចឹងរេងកេះប្រាក់ធ្វើកត់ធ្វើសាលាធ្វើព្រះសិហារួចទៅចាយអស់ណាចាយអស់រួចតដល់គេសួរដេញដោលទៅអាងអ្នកនេះអាងអ្នកនោះ
សាក់សៃកោកសាក់សៃកោកនោះសាក់សៃខូចអូគេចាប់ចែងធ្វើនេះអស់ហើយគេចាប់ចែងធ្វើនោះអស់ហើយសុំតលំគ្នាទៅធ្វើនេះធ្វើនោះអស់តែខ្លួនឯងចាយស្រួលទៀតអាប្រាក់គេធ្វើកត់សាលាធ្វើព្រះវិហារណាហ្នឹងសេចក្តីបញ្យលក្នុងព្រះអត្ថកថាខ្ញុំខ្ញុំមិនមែនចេតថាទេណាណាមកបញ្យលឲ្យឡែកហ្នឹងអាហ្នឹងធ្លាក់សម្ដៅងើកភ្លើងហើយគេចាក់ដំងើកភ្លើងពីលើនោះអាហ្នឹងកុំឲ្យឆ្ងាញ់នឹងប្រាក់វត្តទៀតប្រាក់គេធ្វើព្រះវិហារទេហើយទៅទៀតដល់អនុរៈទី5ដល់អនុរៈទី5នេនរីបាលចាប់ជើងឡើងលើទៀតក្បាលសំយ៉ងចុកក្រោមជាលក់ទៅក្នុងលោហៈគំភីនរៈអានរៈផ្ទះទួងដែងណាផ្ទះទួងដែងធំមានភ្លើងឆេះសន្ធោសន្ធើរន្ទាលច្រាលឆ្អៅប្រកបជាស្ដែងនេមេត្តល័យទេពបំរើរឿងនោះក៏យ៉ាងម៉េចខ្ញុំសូមសួរអ្នកសត្វនរៈទាំងអស់នោះមានក្បាលសំយ៉ងចុកធ្លាក់ទៅកាន់ផ្ទះពេញទៅដោយទឹកទួងដែងដែលកំពុងពុះក្តៅសត្វនរៈនឹងធ្វើបាបកម្មអីមេត្តល័យទេបត់ឆ្លើយជន់ទាំងឡាយណាមានធัวដល់លិមក់ពេកបៀតបៀនបតិចប្រាសានៅសមណៈឬព្រាមជាអ្នកមានសិលជន់អ្នកមានកម្មដល់លិមក់ទាំងឡាយនោះតែងទទួលរងនៅបាបកម្មនោះអានោះរឿងបៀតបៀនបតិចប្រាសាសមណៈព្រាមទៀតទៀតសបោហ្មងចឹងមិឆាទថេអត់ជឿគុណសមណៈព្រាមអត់ជឿអត់ជឿគុណទេឃើញមនុស្សដូចតែគ្នាដល់ចឹងទៅចិត្តវាអត់ជ្រះថ្លានឹងគុណបានយើងយើងរៀនធัวយើងឲ្យដឹងថាយ៉ាងម៉េចគុណទេមើលអត់ឃើញទេតែយើងជ្រះថ្លាថាសីលគុណសមាធិគុណបញ្ញាគុណតែលើមើលឲ្យឃើញគុណបានយើងជ្រះថ្លានឹងប្រសងជ្រះថ្លានឹងលោកបើយើងមើលអត់ឃើញគុណហ្នឹងគេអត់ជ្រះថ្លាទេណាគេឃើញប្រសងគេអត់គោរពអត់ដោះស្បែកជើងអត់ដោះមួអត់ផ្សាយសង្គមទេបើថាសំពះក្រណយោគួសំកងអួតអ្នកណាអ្នកណីអីនោះទេដល់ឲ្យក្នុងចិត្តជ្រះថ្លានឹងប្រសងគឺមានគុណនៅក្នុងប្រសងនោះអត់អត់មានទេអាហ្នឹងមនុស្សច្រើនណាស់រហូតដល់ទៅមនុស្សដែលក្រៅលទ្ធិសាសនាអីទៀតមើលងាយចេះឌីលប្រសងសាមណៈព្រាមនឹងមិនដឹងបណ្ណាបណ្ណាទៅទៀតហើយក្នុងសម័យពុទ្ធកាលផងសត្វដែលជាព្រះអរិយៈសត្វព្រះអរហន្តហើយដល់ទៅនរៈទី6ចឹងចាប់យកខ្សែអូកកមកកាត់ក្បាលប៉ិតប៉ិតអីកាត់ពុបតែក្បាលដោះចេញវិញចឹងហើយឈឺទៀតកាត់ទៀតពួកនេនៃរិយបាលតបែងកចងតកសត្វនរៈហើយកាប់ពលះបោះទៅក្នុងទឹកក្តៅហើយសាក់សួរតែពួកសត្វដែលមានក្បាលដាច់ដេកនៅនេះសត្វនឹងធ្វើបាបអីមេត្តល័យទេបត់ឆ្លើយថាជនទាំងឡាយណាក្នុងលោកនេះមានបាបប្រធัวពេញបន្ទុកតែងចាប់បៀតបៀននៅសត្វស្លាប់ទាំងឡាយបៀតបៀនសត្វទាំងដាក់អន្ទាក់សត្វដាក់អន្ទាក់សត្វទាំងណាញាតិញោមស្លាប់ដាក់អន្ទាក់សត្វទេបានតាក់កណ្ដោសម័យលោកពោអត់ទេមានណាសរសៃ5កងនោះកណ្ដោចូលតាក់កគ្នាវិបោបបពេតព្រះអង្គជាធំជាងជនជនទាំងឡាយនោះបៀតបៀនហើយនៅសត្វស្លាប់ពួកជនអ្នកមានបាបកម្មដល់លិមក់នោះតែងទទួលរងនៅបាបជនទាំងនោះមានក្បាលដាច់ហើយដេកនៅដូច្នេះ
ទីដល់ទៅទៀតទី7ចា៎ទីស្ទឹងនេះមានទឹកច្រើនមានច្រាំងមិនជ្រៅមានកំពង់ល្អរៀបទៀបហូរទៅសបាយហ្មងចា៎ក្នុងឋានរកហ្នឹងកំពង់រៀបស្មើល្អហើយទឹកហ្នឹងក៏ថ្លាស្អាតហើយសត្វនរកហ្នឹងស្រេកឃ្លានគ្របសង្កត់ឃើញតែទឹកហ្នឹងស្ទុះចូលទៅទាំងតែចូលទៅស្រាប់តែទឹកទាំងអស់ហ្នឹងដែលមើលទៅថ្លាស្អាតហ្នឹងទៅជាកាមទាំងវាលកាមមើលទៅឃើញអញ្ចឹងហ្មងចា៎រហូតអាពងតែស្រេកឃ្លានហ្នឹងបើមិនតាំងឃើញទឹកអាហ្នឹងវាគ្រាន់បន្តិចទេអាឃ្លានហើយឃើញទឹកស្ទុះទៅរោនេះតែទៅជាកាមអស់ស្ងួតរើមអញ្ចឹងទៅអ្នកមេតល័យទេវសារថីខ្ញុំសួរអ្នកចុះទឹកដែលសត្វទាំងឡាយនោះផឹកហើយខ្លាយទៅជាកាមវិញតើមកពីបាបអីបបិទ្ធរាជាជនទាំងឡាយមានកិច្ចការមិនបរិសុទ្ធលាយស្រូវសុទ្ធជាមួយកាមយកកាមទៅលាយជាមួយស្រូវណាស់ហ្នឹងមានទៀតណាស់ចាស់ប្រាប់ខ្ញុំហើយដល់មកឃើញក្នុងនេះមានអញ្ចឹងមែនមនុស្សយើងនឹងមានអញ្ចឹងដែរលក់ស្រូវឲ្យគេលែងកាមណាចាស់ចាស់ពីស្រូវឲ្យដល់អ្នកទិញបានជាទឹកដែលជន់ទាំងឡាយនោះកំពុងមានសេចក្តីក្តៅបៀតបៀនមានសេចក្តីស្រេកឃ្លានទ្រពសង្កត់ផឹកទៅជាកាមហើយទៅនរកមួយទៀតទី8ហ្នឹងនាយនៃរាជបាលចាក់នៅសរីរៈទាំងពីរខាងនៃសត្វនរកនេះដែលកំពុងតែកតុកកន្ទិញទៅដោយព្រួញទាំងឡាយក៏មានដោយលំពេងទាំងឡាយក៏មានដោយលំពេងស្នែងកបីទាំងឡាយក៏មានដេញចាក់ទៅហ្មងហ្នឹងពីដល់សួរទៅនាយនៃរាជបាលបៀតបៀនដោយលំពេងដេកនៅដូចនេះតែមកពីបាបកម្មអីអាហ្នឹងកាលដែលនៅពីមនុស្សបាបកម្មហ្នឹងលួចស្រូវអធនីទានទៀតទ្រពប្រាក់មាសទាំងសត្វចិញ្ចឹមពពែជៀមនិងកបីដែលគេមិនបានឲ្យហើយធ្វើនៅការចិញ្ចឹមជីវិតលួចស្រូវកមាសប្រាក់សត្វអីគេហ្នឹងមែងទទួលនៅបាបហ្នឹងណាមកទៅទៀតទី9ហ្នឹងឃើញសត្វនរកនោះត្រូវនាយនេរីបាលចងកអូសណាពួកដតីត្រូវនាយនេរីបាលចិញ្ចឹមអាខ្លះចិញ្ចឹមអាខ្លះចងកអូសណាហើយខ្លះទៀតហ្នឹងនាយនេរីបាលហ្នឹងធ្វើឲ្យខ្ទេចខ្ទីដួលដេកនៅទៀតណាដល់សាកសួរទៅពីដើមហ្នឹងអ្នកសម្លាប់សត្វស្អីស្អីណាជ្រូកសម្លាប់ត្រីសម្លាប់សត្វចិញ្ចឹមបីពពែជៀមហើយដាក់លក់ឲ្យដល់រៀនផ្សារលក់សាច់ណាចិញ្ចឹមសត្វកាប់លក់ហ្នឹងភ្លែកនរកហ្នឹងថប់ចិញ្ចឹមទៅថប់សម្លាប់សត្វទៅណាហើយដល់ទៅទៀតទៅទី10ទៀតលងពេញណាទៅដោយទឹកម៉ូតល្មក់ឧសតិនរកចឹងមានក្លិនអាក្រក់មិនស្អាតស្អុយចាយទៅពួកជនអ្នកមានសេចក្តីស្រេកឃ្លានគ្រប់សង្កត់ហើយដល់ទៅឃ្លានភ្លៀនបាទត្រាំបាននេះទៀតអាល្មក់ហ្នឹងក៏ឆ្ងាញ់ដែរទឹកម៉ូតហ្នឹងអាស្អុយងោកហ្នឹងទីនៅម៉ូតនឹងករិយសៈនោះមកពីអីបានជាពួកអ្នក
ទាំងអស់នឹងបរិភោគនៅមោតនឹងលិមកជនទាំងអស់នោះធ្វើបាបកម្មដូចម្ដេចបទុសរាយមិត្តណាទុសរាយមិត្តទៅឧសតិនរកបរិភោគមោតទៅមកក្នុងនរកណាអ្នកដែលបៀតបៀនមិត្តសម្លាញ់អ្នកតាំងនៅក្នុងការបៀតបៀននៅជនដតីសັບសັບការពួកជនទាំងឡាយមានអំពើលិមកនោះរមែងរងបាបជនពេលទាំងឡាយជាអ្នកប្រទុះមិត្តតែងបរិភោគនៅមោតលិមកប្រទុះសរាយមិត្តមិត្តចិត្តល្អតែងធ្វើនៅអំពើជាប្រយោជន៍ហើយក្បត់ចិត្តមិត្តណាដោយបំណងយ៉ាងណាមួយដោយប្រយោជន៍យ៉ាងណាមួយណាអញ្ចឹងបានយើងត្រូវយកកល្យាណមិត្តជាសំខាន់ទៀតយើងមកស្ដាប់ធម៌មករៀនធម៌អីហ្នឹងទៅអប់រំចម្រើនមេត្តាឲ្យច្រើនណាគំត្រូលភាពជាកល្យាណមិត្តឲ្យដល់គ្នានឹងគ្នាទៀតកុំជ្រោមជ្រែងរឿងស្នេហារឿងស្អីនោះអត់ទេអាហ្នឹងអត់ចម្រើននេះមានតែអន់ថយណាជ្រោមជ្រែងភាពជាកល្យាណមិត្តណាមកវត្តមកអីហ្នឹងក៏យើងជ្រះថ្លាសិក្សាប្រធัวអញ្ចឹងទៅហើយប្រសងហ្នឹងក៏ណែនាំល្អដឹកនាំឲ្យប្រព្រឹត្តទុសលធម៌មានសេចក្តីសង្វេគធ្វើទានសាសិលសមាទានអបោសុតអញ្ចឹងទៅបើចិត្តកើតឡើងជាសេចក្តីស្រឡាញ់គឺថាអប់រំកុំឲ្យវាកើតឡើងព្រោះអានេះវាជារឿងគួរឲ្យសង្វេគក្នុងសង្សារវដ្តទេតម្កល់ខ្លួនយើងឬតម្កល់អ្នកដតីទុកជាកល្យាណមិត្តល្អតែរងរឿងអត់មានចាំបាច់លាក់លៀមអត់មានចាំបាច់បំបិតបំបាំងអីទេគឺថាជាចំហហើយរឿងល្អរឿងប្រសើរទៀតណានឹងភាពជាកល្យាណមិត្តភិយាស្វាមីអីក៏អញ្ចឹងទៀតសេចក្តីស្រឡាញ់ស្នេហារាគៈអីហ្នឹងវាថយទៅក៏យើងមិនបែកបាក់គ្នាទេប៉ុន្តែយើងបញ្ចូលមេត្តាមកណាមេត្តាករុណាឲ្យដល់គ្នានឹងគ្នាកុំធ្វើឲ្យគ្នាលំបាកលំបិនណាមានភាពស្មោះត្រង់នឹងគ្នាដោយមេត្តានាំគ្នាធ្វើទានសាសិលទាំងអស់គ្នាទៅទៅជាភិយាស្វាមីដ៏ល្អក្នុងភាពជាមិត្តសម្លាញ់ទាំងភិយាបរមាសក្ខាប្រពុតសម្ដែងអាហ្នឹងល្អទាំងជួយជ្រោមជ្រែងផ្នែកខាងកុសលធម៌ឲ្យដល់គ្នានឹងគ្នាទៅមានភាពជាមិត្តក្នុងរាគៈក្នុងលោភៈវាអត់មានធัวជាមិត្តទេសិតតែអកុសលចិត្តអកុសលចិត្តសក់ទាំងអស់ហើយអត់មានចម្រើនទេទៀតនឹងបានរឿងកល្យាណមិត្តនេះចាំមានសភើក្នុងភិក្ខុ10នេះខ្ញុំប្រមូលពុទ្ធិកាអំពីរឿងគុណសម្បត្តិនៃការមានកល្យាណមិត្តទៀតណាហើយទៅនរៈមួយទៀតទី11លងនោះពេញពោទៅដោយឈាមនិងខ្ទុះណាចឹងយើងលើតែឈាមខ្ទុះក្លិនអាក្រក់មិនស្អាតប៉ុណ្ណឹងខ្លាចបាបបាត់ហ៎ខ្លាចកិលេសហ្មងទៀតខ្លាចកិលេសដល់អញ្ចឹងទៅនឹងធ្វើទានសាសិលអីរៀបចំអប់រំចិត្តអីក៏ឲ្យបានល្អទៅកុំឲ្យធ្វេសប្រហែសកុំឲ្យប្រមាទណាទៀតណាពាក្យចាស់លោកថាកុកភ្លេចជួងទៀតប៉ិនជួងអត់ភ្លេចកុកទេហ្នឹងយើងដឹងហើយណាទៀតណាហៅទៅភ្លេចជួងតែជួងវានៅតែចាំចឹងកុកចុះមកជាប់ជួងនរៈនឹងអញ្ចឹងអត់ភ្លេចយើងទេទៀតយើងដល់ភ្លេចនរៈណាហើយព្រះចក្រវាលសម្ដែងថាទ្វានរៈដូចជាទ្វាផ្ទះរបស់អ្នកដែលមានសេចក្តីប្រមាទអញ្ចឹងឯងទៅនឹងទៅនរៈនោះប្រមាទហើយនរៈនេះ
មានក្លិនស្អុយសពគ្រប់អ្នកឯងពួកសត្វដែលត្រូវកម្ដៅបៀតបៀនហើយហ្នឹងផឹកឈាមនឹងខ្ទុះមានរក់ឈាមខ្ទុះទៀតហើយដល់សួរអ្នកតលៃទេបត់ទៅថានៅពីមនុស្សនោះសម្រាប់ព្រះអរហន្តគឺមេត្តាបិតាណាហើយនឹងពុទ្ធសាវកសាវករបស់ព្រះពុទ្ធឈ្មោះថាបរាជិកក្នុងភាពជាក្រហមត្រឡប់មេត្តាបិតាណាទេពួកជនអ្នកមានអំពើដល់លោកមកនោះឯងរងបាបកម្មមានខ្ទុះមានឈាមណាអាហ្នឹងវារួចពីអវិជ័យនរកមកអញ្ចឹងទៅវាមិនមែនតន់ផុតពីនរកផ្សេងផ្សេងទៀតឯណាទៀតនរកក៏មានអាជ្រើមានអារៈមានអាធំមានអាតូចច្រើនរណ្ដៅណាស់ហើយបរិវារនរកនេះច្រើនទៀតណាហើយទៅទៀតដល់ទី12ដេកលើផែនដែកទៀតណាដេកលើផែនដែកភ្លើងអីនៃនិយាយបាល់ហ្នឹងដឹងតែគ្នាដេកលើអាដែកក្តៅហ្នឹងហើយយកដែកបុកពីលើគ្នាទៀតកាចអីក៏កាចដែរហើយមើលសត្វនរកមានអណ្ដាតមុតដោយសន្ទូចបីដូចជាស្បែកតែគេខ្វាដោយកង្វេងប់ញួរដូចត្រីដែលជន់បោះទៅលើគោកលើផែនដែកព្រោះហេតុអីហើយសត្វនរកហ្នឹងយំបង្ហូរទឹកភ្នែកមនីមេត្តលៃទេវសារថីខ្ញុំសួរអ្នកពួកជនដែលស៊ីសន្ទូចដេកតើពួកសត្វទាំងអស់នោះធ្វើបាបកម្មដូចម្ដេចណាអាហ្នឹងកាលដែលនៅជាមនុស្សមនុស្សឯណានេះមួយឋិតនៅក្នុងតំណែងជាអ្នកកាត់ថ្លៃទំនិញញ៉ាំងទំនិញដែលមានថ្លៃហ្នឹងឲ្យសាបសូន្យចាក់ថ្លៃបន្ថោកទំនិញគេប្រកបដោយអំពើកោងធ្វើអំពើកោងប្រហែលចង់បានទ្រព្យបីដូចជាសន្ទូចដែលគេបិទបាំងដោយនុយដើម្បីសម្លាប់ត្រីទីពឹងរបស់អ្នកធ្វើនៅអំពើកោងជាបុគ្គលដែលកម្មរបស់ខ្លួនរូបរត់ហើយណាពួកជនអ្នកមានអំពើលាមកទាំងនោះតែងរងបាបបានជាពួកជនទាំងអស់នោះជាអ្នកស៊ីនៅសន្ទូចដេកនៅអាហ្នឹងបោកប្រាស់គេទៀតកោងគឺថាបោកប្រាស់គេរឿងទំនិញរឿងស្អីស្អីហ្នឹងរស់ស៊ីខូចនិយាយទៅថាខូចទៅតែហ្មងទៀតណាដូចរបៀបដូចទេវតាដែលទៅជីដូនមួយហ្នឹងគាត់មានអភិជាអ្នកមេះហើយគាត់វាភ្លេចទៅណាវាឡើងស្នាមស្អីស្អីវាប្រឡាក់វាប្រលោកទៅប៉ុន្តែមេះតែនៅយកមកឲ្យទេវតាក្នុងការនោះយកមកពិនិត្យមើលទៅឃើញមេះប៉ុណ្្នឹងហើយបន្ថោកតម្លៃគ្នាទៀតថានឹងថោកទេធ្វើជាមិនទិញដើរទៅទៀតតើព្រះបរមពុរិស័ទទៅតើបានប្រមូលប្រាក់ប្រមាណឲ្យទៅទាំងអស់ទុកតែ8កហាបណៈព្រាន់ថ្លៃសំពៅតើបានទេវតាទៅមិនសន្ទុះមកវិញដើម្បីបន្ថោកតម្លៃគេនោះណាមករួចព្រះបរមពុរិស័ទទិញយកទៅបាត់ខំដេញតាមរព្រះបរមពុរិស័ទចុះសំពៅទៅបានចងទីនឹងព្រះបរមពុរិស័ទតាំងពីពេលនឹងមកអានឹងខ្ញុំមកទេហោពីរឿងបន្ថោកគេអញ្ចឹងណាដោយកលល្បិចផ្សេងផ្សេងណាហ្នឹងហើយដល់ទៅអនុរៈទី13រក់ស្រីអញ្ចឹងនៅទៅនរៈមានស្រីដែរណាហើយហើយច្បាស់លាស់ហើយនៅនរៈវាអត់មានខោអាវហ៎នរៈរូបរាងជាស្រីអថៃភេទរូបមានខ្លួនដាច់ខ្ទេចខ្ទីអស់មានជាតិអាក្រក់មានខ្លួនប្រឡាក់ពេះពេញទៅដោយឈាមនិងខ្ទុះ
មានខ្លួនដាច់រយះរយែងបីដូចគោចម្លាយដែលគេពលះក្នុងទីសម្លាប់គួងដើមដៃទាំងឡាយយំកន្ទក់កន្ទិញពួកស្រីទាំងនោះមានខ្លួនត្រឹមចង្កេះដាច់មកកណាត់អញ្ចឹងទៅនៅតែចង្កេះឡើងលើមកអញ្ចឹងទៅណាណាលិចចុះទៅក្នុងផែនដីហើយមានភ្លើងឆេះសន្ធោសន្ធើមានភ្នំរមៀលកិនសពសពកាលទៀតគាត់ទៅក្នុងដីចឹងទៅភ្នំភ្លើងរមៀលមកកិនទៀតម្នាទេវសារថីខ្ញុំសួរអ្នកពួកស្ត្រីទាំងអស់នោះដែលមានខ្លួនត្រឹមចង្កេះគាត់ទៅក្នុងដីតាមចង្កេះហ្នឹងខ្លះដាច់ចឹងទៅខ្លះគាត់ទៅក្នុងដីទៅលិចចុះក្នុងផែនដីមានភ្លើងឆេះសន្ធោសន្ធើភ្នំរមៀលកិនសពសពកាលតើពួកស្ត្រីទាំងនោះបានធ្វើបាបកម្មដូចម្តេចណាមេត្តល័យទេបត់ឆ្លើយថាពួកស្ត្រីដែលកាលពីនៅមនុស្សមានត្រកូលស្ត្រីក្នុងត្រកូលណាមានអំពើមិនបរិសុទ្ធបានប្រព្រឹត្តនៅអំពើជារបស់អសប្បុរសពួកស្ត្រីទាំងនោះមានសភាពជាអ្នកលះបង់នៅស្វាមីណាហើយត្រាច់ទៅរកបរិសុទ្ធតីប្រហែលទៅកាមគុណនិងលបែងពេលពួកស្ត្រីទាំងនោះក្នុងជីវលោកលោកញ៉ាំងបរោះដតីឲ្យត្រេកត្រអាលទៅមានភ្លើងឆេះសន្ធោសន្ធើមានភ្នំរមៀលកិនដូច្នេះអាហ្នឹងរត់ចោលប្តីទៀតណាចោលបាត់ប្តីណាដាច់កាមេសុមិឆាចាទៀតម៉ានេះណាអញ្ញាដឹងខ្លួនខំធ្វើបន់ច្រើនទៅត្រែងជួយរួយនិយាយមែនទេណាព្រោះក្នុងលោកនេះអាសេចក្តីទុក្ខនឹងវាអត់មានមកពីណាទេមកតែពីសេចក្តីសុបាយហ្នឹងឯងមិនដឹងអត់ទេតែរឿងអ្វីៗក្នុងលោកនេះអាមិសៈហ្នឹងគ្រាន់តែជាចំណងចងសត្វលោកទេហើយចាំចុះគ្រាន់តែជាគ្រឿងអាស្រ័យសម្រាប់រស់បើយើងមិនជាប់ជំពាក់ហ្នឹងរួចខ្លួនអាមិសៈក្នុងលោកនេះរកសេចក្តីសុខស្ងប់ក្នុងចិត្តវិញកុំរស់សេចក្តីសុខពីរបស់ខាងក្រៅអត់រួចខ្លួនទេស៊ីសងភ្លាមៗនេះក៏តែមានណាគឺអាសេចក្តីសុខដែលយើងចង់បានក្នុងលោកនេះមានតម្លៃគិតទៅនឹងសេចក្តីទុក្ខណាដូចចងការគេអញ្ចឹងទេខ្ចីភ្នែកទៅមើលខ្ចីទៅជាទៅលឺខ្ចីកាយទៅរោគសំផស្សបណ្ណាគឺសងការប៉ុណ្ណឹងទេតែយើងត្រេកអរអីនឹងសេចក្តីសប្បាយណាចំណងកិលេសចំណងកម្មទេអត់មានសប្បាយហើយចំណេញអត់មានហ្មងទេបាយបណ្ណាគឺត្រូវរងទុកសងប៉ុណ្ណឹងមានតែថែមដោយសារការមើលដូចនួនតែមាននុកទៅជាមួយអបលវណ្ណាថាសบายហើយបើទុះស្រ័យអបលវណ្ណាបានសម្រេចហើយប្រមាណណាឆ្លាស់មកមួយម៉ោងមកវិញផែនដីស្រូបនៅដរករហូតដល់សប្តាហ៍ថ្ងៃទៀតហើយគិតមើលទៅអាសบายប្រមាណមួយផ្លេតហ្នឹងហើយទៅឆេះក្នុងនរកអាហ្នឹងបានថាកុំចង់សบายក្នុងលោកនេះរោគសេចក្តីស្ងប់ក្នុងចិត្តវិញទៅអានឹងបានប្រសើរទៅនៅពេលនៅផុតពីលោកនេះភព3នេះអត់ទេទៅរឿងកម្មនឹងវាចែកវាចែកពេលនេះឲ្យផលល្អណាទៅណាចែកពេលនេះឲ្យផលកាត់មួយនោះឈ្មោះមេកាវិកៈណាមេកៈវិកៈមោស្រាគោវោសឯកោកាត់ហ្នឹងគាត់បាញ់សត្វទៀតបាញ់សត្វ
សត្វធ្វើជាព្រានបាញ់សត្វមានសំណាញ់ម្នាក់ជាឧបាសកសំណាញ់ជាឧបាសកហ្នឹងចេះតែស្ដាប់ទឿនគាត់កុំឲ្យសម្លាប់សត្វក៏អត់ស្ដាប់ទេឧបាសកហ្នឹងគាត់បានទៅថ្វាយបង្គំប្រខីណាស្របមួយអង្គដែលចិត្តដឹកតែងទទួលម្ដងជារឿយរឿយសូមឲ្យជួយដល់សំណាញ់ដែលមានកល្យាណមិត្តបានអញ្ចឹងទេចិត្តល្អកាយានិណមិត្តនឹងគឺថាចង់ជួយជួយធ្វើម៉េចឲ្យរួចជួយផ្លូវទៅនរកហ្នឹងអញ្ចឹងទៅសូមឲ្យប្រខីណាស្របព្រះអង្គជួយប្រខីណាស្របគង់នៅស្ងៀមដល់ពេលមុនទៅបិណ្ឌបាតជួយទៅបានចង្ហាន់មកឆាន់ទៅបានចូលទៅកាន់ផ្ទះរបស់មេកវិកៈហ្នឹងឃើញប្រខីណាស្របគាត់ជ្រះឆ្លាទៀតជ្រះឆ្លាចូលចិត្តនឹងវាបានឧបនិស្ស័យត្រង់ដែលចូលចិត្តនឹងដែរណាចូលចិត្តចឹងទៅក៏បាននិមន្តឲ្យចូលទៅក្នុងផ្ទះត្រង់អាសនៈអីសពគ្រប់ចឹងទៅបានប្រតិណាស្រាប់នឹងដាស់តឿនថាកុំឲ្យសម្លាប់សត្វអីសត្វព្រមស្ដាប់ថាខ្ញុំកណាមួយសុបាយបាញ់សត្វណាសុបាយអត់ស្ដាប់លោកទៀតទេហើយចឹងប្រតិណាស្រាប់លោកថាឥឡូវចេះណាបើមិនបានពេញមួយថ្ងៃនឹងទេតែឯងតាំងចិត្តកុំសម្លាប់ពេលយប់ទៅមានអីទៅយប់ទៅយប់ខ្ញុំក៏ដាស់តាំងចិត្តមិនសម្លាប់បានតែមិនបាច់ទៅយប់តែថ្ងៃខ្ញុំណាទៅឯណាអញ្ចឹងបានមកពេលទាំងដែរជួយមិនបានទាំងអស់ទេតែស្រាប់ទៅជាវិមានិកៈប្រែទាំងជាមានកៈប្រែពេលយប់អូយតាមគុណទាំង5នឹងសបោទាំងសបោដល់ពេលថ្ងៃភូមិឆ្កែខំនេះភូមិឆ្កែអូតាមខំកម្មនឹងចែកគ្នាអញ្ចឹងទេណាចែកគ្នាឲ្យផលអញ្ចឹងបានព្រះលាតិវិខតិទៅឃើញសាសួររឿងហ្នឹងអាហ្នឹងហើយវិមានិកៈវិមានិកៈប្រែតនឹងនៅក្នុងកំណើនទេវតាណាទេស្នាក់ចាតមហារាជការណាស្ដេចយមរាជអីហ្នឹងនៅក្នុងវិមានិកៈប្រែតទាំងពេលណាកុសលកម្មឲ្យផលក៏សោះទៅកាមគុណចិត្តទៅពេលណាបាបឲ្យផលក៏មានទុក្ខមានលំបាកអញ្ចឹងដែរណាដាក់យមរាជក្នុងបរមត្ថយោលិកៈហ្នឹងមិនមានមួយអង្គទេណាយើងធ្វើបុណ្យឧទ្ទិសឲ្យស្ដេចយមរាជនៅក្នុងនរក8រណ្ដៃហ្នឹងក្នុងមួយរណ្ដៃមានស្ដេចយមរាជ4អង្គទេណាទាំងអស់32អង្គដាក់យមរាជនៅក្នុងកំណើទេវតាចាប់តំហារិកាជាស្ដេចវិមានិកៈប្រែតអ្នកសង្ឃីដោយហេតុកៈក៏មានទុហេតុកៈក៏មានតិហេតុកៈក៏មានអាចមានសម្រាប់អ្នកផលទៀតទាំងដាក់យមរាជអីបានប្រាច់អ្នកផោឈប់ទុកឈប់លំបាកហើយណាយមបាលហ្នឹងក៏ពួកទេវតាចាតមហារិកានឹងដែរប៉ុន្តែពីដើមមានចិត្តចូលចិត្តការបៀតបៀនអ្នកណាបៀតបៀនអ្នកតន្ត្រីអីហ្នឹងត្រេកអរតាមទៅវាសន្សំអធិស្ស្រ័យហ្នឹងចាវាយវាទៅមកធ្វើតរុណកម្មវាទៅអាហ្នឹងវាខូចចេះវាខូចអញ្ចឹងតែត្រេកអរអញ្ចឹងទេហើយអាបាបហ្នឹងអត់បានឲ្យផលទេកុសលកម្មឯណានេះមួយហ្នឹងឲ្យតែកើតក្នុងកំណើតចាតមហារិយាហ្នឹងកើតក្នុងនរកហ្នឹងមកចឹងតែអត់មានទិសនរកអី
គឺចូលចិត្តចូលចិត្តធ្វើតរណកម្មសត្វនរកនឹងឯងអាហ្នឹងពួកឥលានិកៈត្រែណាមានក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈទៀតយើងសំដែងពីពួកឥលានិកៈត្រែអាយុវែងទៀតអាយុមួយចំណុះពុទ្ធវិមានិកៈត្រែវិញមែនទេនៅក្នុងសាសនាពុទ្ធកសបៈហ្នឹងមានឧបាសកទីសោតាបណ្ឌិតកុលហើយគាត់មានក្រុមឧបាសកគាត់ទៅធ្វើបុណ្យធ្វើទានសន្ធឹកសន្ធាប់ណាស់ហើយភរិយារបស់ឧបាសកហ្នឹងភរិយារបស់គាត់ហ្នឹងក៏ជ្រះថ្លាដែរធ្វើបុណ្យធ្វើទានថ្វាយផ្កាថ្វាយអីចឹងទៅនាំគ្នាអីស្រីស្រីហ្នឹងប្រមាណ500នាក់ហ្នឹងទៅអញ្ចឹងធ្វើបុណ្យច្រើនណាស់ជាមួយព្រះរាមានុភាពព្រះសម្មាសម្ពុទ្ធកសបៈនឹងភិក្ខុសង្ឃនឹងបន់ច្រើនពេលមួយពួកនាងនាងនឹងទៅសំណាក់នឹងសាលាមួយតាមផ្លូវទៅវត្តនឹងទៅជួបអ្នកលេងទីបីអ្នកពួកអ្នកលេងនឹងឃើញនាងនាងនឹងស្អាតទៀតហើយដឹងថាអូសិតតែអ្នកមានសិលទៀតដឹងអញ្ចឹងទៀតណាអញ្ចឹងតាមស្នល់គ្នាអ្នកណាធ្វើឲ្យនាងនាងនឹងដាច់សិលបានអញឲ្យ1000ហាបណៈមួយទៅចេញបានទុនអញ្ចឹងណាស្រាប់តែអ្នកលេងមួយនោះថាអញអាចធ្វើបានណាបើអញធ្វើបានអញឲ្យអញ1000ហាបណៈវិញគាត់នឹងចេះដេញប៉ិនទៀតដល់អញ្ចឹងលេងមែនទេហ្មងដល់មែនទេចេះដេញប៉ិនពួកនាងនាងនឹងទៅនឹងសាលាសំណាក់នឹងដេញប៉ិនព្រោះចុះព្រោះឡើងទៅភិយាបាសកហ្នឹងឆ្លាញ់អ្នកដេញពេញហ្នឹងអ្នកដេញពេញហ្នឹងបាមាននឹងអញ្ចឹងទៅនាងហ្នឹងដាច់សិលប្រព្រឹត្តការនៃសមិឆាចាដល់អញ្ចឹងទៅទៅទី1000អាតនៈពីអ្នកចាប់ផ្ដើមលេងខ្នល់ហ្នឹងបាន1000អាតនៈរបស់គេទៅអញ្ចឹងដល់អ្នកចាញ់ហ្នឹងកើតទុកដែរអ្នកចាញ់ហ្នឹងឯងជឿថាគេវាមានសិលហើយមកអញ្ចឹងឲ្យអញអស់1000អាហនៈអញទៅប្រាប់ប្តីនឹងឯងណាប្តីទៅប្តីនឹងហៅទៅសួរដល់ហៅទៅសួរក៏ហក់ប្តីនឹងថែមទៅទៀតមកជន់ទៅទៀតអត់ទេខ្ញុំអត់ទេបើខ្ញុំប្រព្រឹត្តកន្លងចិត្តអ្នកមែនឲ្យឆ្កែខាងខ្ញុំទៅហើយបានសក់នឹងគឺសពតាបណ្ឌិតបកុលទាំងហើយនាងនាងនឹង500នាងទៅសួរទៀតនាងនឹងដឹងរឿងគេដឹងប៉ុន្តែសុំតែលំគ្នាសុំលំគ្នាអត់ទេអត់ទេបើខ្ញុំកុហកឲ្យខ្ញុំធ្វើជាទាសីរបស់ភិយាអ្នករហូតបើខ្ញុំសុំតែលំកុហកឲ្យខ្ញុំធ្វើជាខ្ញុំបម្រើរហូតហើយទៅស្មានតែរួចខ្លួនទាំងហើយនាងនឹងដល់ទៅដឹងខ្លួនឯងខុសអញ្ចឹងចិត្តកើតទុកចឹងកើតទុកអញ្ចឹងទៅរំបាករៀងរែងទៅស្លាប់ទៅប៉ុន្តែដល់ស្លាប់បន់ឲ្យផលបន់តែធ្វើជាមួយនឹងប្រពុតនឹងខ្លាំងទាំងកើតតែធ្វើដល់ជ្រះថ្លាខ្លាំងទៅជ្រះថ្លាខ្លាំងបន់ឲ្យកើតជាវិមានកៈប្រែកើតទៅនៅក្នុងវិមានសម្បើមមានរតនៈវត្ថុហើយពួកនាងនាងនឹងទៅកើតជាបរិវារមែនទៅណាហើយនាងនឹងដល់ពេលជប់ចុះពីវិមានទៅឆ្កែអត់សុខជាតិឆ្កែក្បត់សុខជាតិមកខំមានខំដូចជាស្រីឃ្លានខំស៊ីសាច់តែនៅខ្ទេចខ្ទីអស់នៅតែឆ្អឹងពំយកទៅទម្លាក់នឹងអាណោតស្រះទម្លាក់ត្រូងអញ្ចឹងទៅ
បានទៅជាទេពធីតាមកវិញអញ្ចឹងទៅនឹងត្រូវទៅឲ្យឆ្កែខំនឹងអស់550ឆ្នាំវិញរាល់យប់550ឆ្នាំតាំងពីសាសនាពុទ្ធកាសបៈមកពេលថ្ងៃអីរួចមកគឺសោយសពសម្បត្តិចិត្តអីសពគ្រប់ទាំងអស់ហើយនិយាយពីពួកនាងនាង500នៅយូរពេកអត់សុខអត់មានប្រុសណាម្នាក់ទៀតអត់ទេទាំងអស់គ្នានឹងគឺអត់មានប្រុសម្នាក់ហើយមានរាគៈមានអីធម្មតាចុះសិតទៅជាអាហារទឹកក្នុងកំណើតវិញ្ញាណកប្រែហើយគិតថ្មីបានប្រុសមកអញ្ចឹងក៏គិតត្រីរៃគ្នាបែកផ្លែស្វាយទៀតផ្លែស្វាយទឹកបដែតាមទលេងគង្គាបដែទៅតបោះខ្លះក៏បានសោយទៅព្រានព្រៃខ្លះក៏បានទៅក្រោយមកបានព្រះជានគរពរិណស័យចឹងហើយព្រះជានៅនគរពរិណស័យចុះស្រង់ទឹកដាក់សំណាញ់ខាងបានផ្លែស្វាយគេរើសបានយកទៅថ្វាយព្រះអង្គព្រះអង្គអាចារ្យសោយទៀតមានអ្នកសោយជំនួសមុនដើម្បីឲ្យដឹងសិនណាឲ្យភ្លក់ណាមែនណែភ្លក់នៅផ្លែស្វាយនឹងឆ្ងាញ់ទេដាក់មួយម៉ាត់អូយព្រះអង្គមិនដែរជួបប្រទេសអីក៏មានរសជាតិអមដែរដាក់អញ្ចឹងដាក់មួយម៉ាត់ទៀតតើមើលបរិភោគពីរម៉ាត់ចូលទៅអ្នកដែលភ្លក់ហ្នឹងសក់លបាយអាចខ្លាហើយចឹងគ្រាន់តែជាតិខ្វាយចូលទៅក្នុងខ្លួនអាម៉ាត់ទី2ហ្នឹងអាមុននឹងជ្រួតជ្រាបទៅសក់ទៅជាខ្មៅស្បែកនឹងឡើងតឹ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 ងទៅជាក្មេងកន្លោះចឹងមនុស្សចាស់ហើយហ្នឹងអញ្ចឹងព្រះជានៅសល់ប្រមាណទុកព្រះអង្គសោយទៅប្រែរូបទៀតប្រែរូបឲ្យជារសជាតិហ្នឹងឲ្យជារសជាតិមកទៀតបានទេអាហារពួកវិញ្ញាណកប្រែតហ្នឹងមើលទៅនាងសត្តធីតាវិញ្ញាណកប្រែតយកទៅនៅរសវិញ្ញាណកប្រែតហ្នឹង700ឆ្នាំទៀតហើយមនុស្សក្នុងសម័យហ្នឹងមុនព្រះសម្មាសម្ពុទ្ធត្រាស់ដឹង700ឆ្នាំទឹកតែអាយុជាង100តើកាលហ្នឹងមុនព្រះពុទ្ធត្រាស់ដឹង700ឆ្នាំមនុស្សអាយុជាង100ឆ្នាំឆ្លាប់នាងសត្តធីតាទៅនៅវិមានអកប្រែបរិភោគអាហារទឹករស់បាន700ឆ្នាំចឹងហើយនៅក្មេងស្អាតចេះនៅវិមានអកប្រែតាល់តែអត់សុខអស់បន់ទៅសុំឲ្យប្តីយកមកស្រុកមនុស្សវិញគ្រាន់តែមកដល់មនុស្សព្រឹបចាស់ជ្រីងជ្រួញទាំងស្គមអស់កម្លាំងនៅបាន7ថ្ងៃឯស្នាប់ទាំងហ្នឹងដោយសាររឿងអាហារទេពរាជាចឹងដែរចឹងបានស្វាយទឹកប៉ុណ្ណឹងបានដឹងឲ្យជារស់ស្វាយទឹកចឹងចង់តែរអរិគុលស្វាយនឹងនៃណាប្រជុំពួកព្រានពួកអីហោហែកំពីសំយតនិកាយនិទានវៈណាបិដកណាយើងលេខ32មាននៅក្នុងលក្ខណៈសង្យុត្តនៅក្នុងនោះគឺមានសម្ដែងអំពីព្រះមហាមុគលីនិងព្រះថេរៈមួយអង្គទ្រង់ទនាមលក្ខណៈភេណាព្រះលក្ខណៈភេនេះនៅក្នុងពួកភិក្ខុ1000អង្គដែលបានស្ដាប់អតិតបរិយាយសូត្រក្នុងបឋមពោធិកាលបានជាព្រះអរហន្តប៉ុន្តែរូបកាយរបស់លោកនឹងសំរុំត្រឹមត្រូវក្នុងលក្ខណៈនៃបរិសុទ្ធល្អស្រស់អញ្ចឹងទៅក៏មាននាមប្រកាសដល់សាព្រះមេចារីថាណាព្រះលក្ខណៈក្នុងកាលនោះព្រះរាជានុភា
ទ្រង់គង់នៅនាវត្តវេលវ័នជាកលន្តកនិព្វានបស្ថានចិត្តក្រុងរាជក្រឹត្យណាហើយសម័យនោះដែរគឺព្រះមហាមោគលាននិងព្រះលក្ខណថេរហ្នឹងគង់នៅភ្នំកិច្ចកោណាហើយបានព្រះមហាមោគលានហ្នឹងក៏បានស្ទាកស្បង់ទៅដល់បាទជ័យវរហ្នឹងទៅប្រមូលព្រះលក្ខណថេរហ្នឹងថាលោកដែលមានអាយុមកយើងនិមន្តទៅបណ្ឌិតបាទនៅឯក្រុងណាគណៈលោកអមេយុព្រះលក្ខណៈព្រមនិមន្តទៅបណ្ឌតាជាមួយព្រះមហាមោគលានល្អទេទៀតព្រះអរហន្តនិមន្តបណ្ឌបាទចុះទីភ្នំទៅអញ្ចឹងល្អទេគូឲ្យមានសេចក្តីជ្រះថ្លាក្នុងកាលនោះព្រះមហាមោគលានក៏បានញញឹមព្រះលោកបានឃើញប្រែតណាប្រែតច្រើនណាព្រះលក្ខណៈហ្នឹងក៏លោកបានសួរថាលោកដែលមានអាយុលោកញញឹមប្រហែលអីព្រះមហាមោគលានក៏ឆ្លើយតបថាកាលនេះមិនគូដើម្បីខ្ញុំកណាឆ្លើយទេចាំនៅចំពោះពុភៈនៃព្រះរមៀនភិក្ខុសំលោកមានអាយុថាសួរសេចក្តីនេះនឹងខ្ញុំកណាចុះក៏និមន្តទៅបណ្ឌបាទទៅដល់ពេលឆាន់រួចហើយហ្នឹងក៏បានចូលទៅគាល់ព្រះរមៀនប្រភិក្នុងកាលនោះព្រះលក្ខណថេរហ្នឹងក៏បានសាជួព្រះមហាមោគលានចំពោះប្រភិក្ខុនៃព្រះរមៀនប្រភិក្ព្រះមហាមោគលាននឹងក៏បានឆ្លើយថាខ្ញុំកណាបានឃើញប្រែតប្រែតនឹងមានច្រើនណាស់មានអដ្ឋិសង្ខលិកប្រែតមੰសពេសិប្រែតមੰសបណ្ឌិតប្រែតអីហោះហើយចឹងទៅរៀបរាប់រួចចឹងទៅព្រះដ៏មានប្រភពព្រះអង្គក៏ទ្រង់អះអាងថាត្រូវហើយប្រែតនឹងតថាគតនឹងក៏បានឃើញតាំងតែពីតថាគតទៅតែប្រាស់ដឹងនៅមណ្ឌលពោធិព្រឹកម្ល៉េះនឹងប៉ុន្តែតថាគតមិនបានសម្ដែងព្រោះថាមិនមានសាវកណាជាសក្តិសិក្តីនេះបើអ្នកដតេបានឮតថាគតសម្ដែងហើយមិនជឿតថាគតនោះរមែងប្រព្រឹត្តទៅជាបាបមានទុកប្រហែលតែការមិនជឿតថាគតឥឡូវតថាគតបញ្ជាក់សេចក្តីនេះដល់អ្នកទាំងឡាយគឺទៅតាមដែលព្រះមហាមោគលានបានឃើញយ៉ាងណាព្រះអង្គទ្រង់បញ្ជាក់ថាតថាគតនឹងបានឃើញតាំងតែពីទៅប្រាស់ដំណេះនៅក្នុងប្រែទាំងអស់នោះគឺព្រះមហាមោគលាននឹងបានឃើញប្រែនឹងមានតែរាងឆ្អឹងមានតែរាងឆ្អឹងណែតទៅតាមអាកាសហើយត្រូវថ្មាតក្អែកក្រអាតដូចកាលពីបាបប្រចាំហើយចំពោះសត្វដែកដេញខំហើយចំពោះរឹងណាដាក់ក្រឹបបែកចាំងដល់ខួរក្នុងចាំងហើយប្រែនឹងស្រែកធ្ងោឲ្យទៅហឹកទៅតាមអាកាសចឹងនឹងគឺព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាគាត់នឹងអ្នកសម្លាប់គោនៅក្រុងរាជគ្រឹះនឹងឯងសម្លាប់គោដល់ពេលគាត់ស្លាប់ទៅធ្លាក់នរកអស់កាលដល់យូរវែង1000ឆ្នាំ10000ឆ្នាំ100000ឆ្នាំដល់ពេលរួចពីនរកមកក៏បានកើតនៅក្នុងកំណើតប្រែតនេះដែលមានតែរាងឆ្អឹងពីព្រោះកំណួយឆ្អឹងនឹងក៏បានទៅជានិមិត្តណាចឹងបានទៅជានិមិត្តនៅពេលដែលមរណាសន្នជីវ័នកើតឡើងនៅពេលដែលចិត្តចុតិអំពីនរកនោះ
តែអញ្ចឹងទៅក៏បានកាន់យកនៅឆ្អឹងនឹងឯងជាទីមិត្តហើយក៏បដិសន្ធិក្នុងកំណើតប្រែតហ្នឹងជារៀងឆ្អឹងនឹងអញ្ចឹងទៅហ្នឹងហើយប្រែតមកគូទៀតនោះដែលព្រះមហាមោគលានបានឃើញហ្នឹងជាដុំសាច់តែដុំហ្នឹងវាមិនមែនដុំមូលមូលទេវាជាចម្រៀកចម្រៀកហៅថាមង្សៈណែពេសិប្រែតប្រែតហ្នឹងតែជាចម្រៀកដុំសាច់ហាគឺប្រងត្រង់សម្ដែងតែគាត់នឹងអ្នកសម្លាប់គោដែរនៅនៀកក្រុងរាជគ្រឹះហ្នឹងគឺគាត់បានយកសាច់គោហ្នឹងមកជ្រៀកជាចម្រៀកចម្រៀកហាលហើយក៏លក់ចិញ្ចឹមជីវិតទៅហ្នឹងជាទោសរបស់បាណាដេបាតែទៀតក៏ប៉ុន្តែក៏ព្រោះតែអាស្រ័យមានកាមជាហេតុដែរទៅប្រព្រឹត្តទៅដើម្បីការសម្លាប់ជីវិតសត្វហ្នឹងជាទោសរបស់កាមណាទៀតហើយចំពោះកម្មដែលនាំឲ្យមានការសម្លាប់សត្វជាដើមទាំងអស់ហ្នឹងនៅណាវានៅក្នុងសណ្ដានរបស់យើងនៅឡើយឬក៏វាស្ងប់រងាប់ទៅហើយអាហ្នឹងដែលយើងត្រូវឃើញថាកម្មទាំងឡាយទាំងបីតិចតួចក៏ដោយក៏វាជាបាក់ពួករបស់មេវាជាទុកដែលមិនគួរប្រមាថទេសេះនៅក្នុងកម្មទាំងឡាយនោះឡើយហើយប្រែតនោះមង្សបញ្ញៈណាជាដុំសាច់គឺជាអ្នកសម្លាប់បតិបោចរោមបោចអីអស់ហើយក៏ជៀនទៅឲ្យទៅជាដុំសាច់មូលមូលទៅរបស់ហ្នឹងវាទៅជានិមិត្តណាទៅទៅជានិមិត្តដែលនាំឲ្យរួចពីនរកមកកើតជាប្រែតនេះជាប្រែតដុំសាច់ហើយសត្វតែពូសត្វក្នុងកំណើប្រែតនឹងឯងដែលភ្នែកធម្មតាមើលមិនឃើញដូចគ្នាទាំងប្រែតទាំងស្មាតទាំងក្អែកទាំងរអាតដែលដេញខំជាប់រហូតដល់ស្រែកហើយរអឹសទៅតាមអាកាសហ្នឹងនៅនៀបភ្នំចិត្តកោតនោះហ្នឹងដែលព្រះអង្គទ្រង់សម្ដែងពីបុព្វកម្មរបស់ពួកប្រែតទាំងអស់ហ្នឹងហើយប្រែតទី4នោះប្រែតនោះគឺមិនមានស្បែកហ្នឹងដែលមិនមានស្បែកហ្នឹងប្រែតប្រុសហ្នឹងអត់មានស្បែកព្រះអង្គទ្រង់សម្ដែងពីអ្នកសម្លាប់ឈាមនៅក្រុងរាជគ្រឹះនឹងឯងបកស្បែកឈាមនឹងលហើយវាបាននៅអារម្មណ៍នឹងឯងដែលនាំឲ្យកើតទៅជាប្រែតអត់ស្បែកហើយប្រែតទី5នោះប្រែតទី5នោះមានរោមជាដាវអសិលោមប្រែតអញ្ចឹងអ្នកសម្លាប់ជ្រូកអ្នកសម្លាប់ជ្រូកដាវរុះមកដោតជាប់ចង្កាយកឹបកឹបកឹបដូចរោមអញ្ចឹងហើយដល់នៅសេចក្តីຕົកចឹងទៅអ្នកសម្លាប់ជ្រូកនោះហ្នឹងហើយប្រែតមកពួកទៀតទី6នោះមានរោមជាលំពេងណាសត្វតិលោមៈប្រែតហ្នឹងអ្នកបាញ់អ្នកគុកអ្នកកវែងអ្នកសម្លាប់មរឹកណាពួយដល់លំពេងចោលសម្លាប់មរឹកហ្នឹងសត្វតែប្រែតរួចពីនរកមកទាំងអស់ណាចឹងហ្នឹងហើយប្រែតមកពួកទៀតនោះទី7អានឹងហៅថាអុសប្រែតប្រែតនឹងមានរោមជាព្រួញនឹងគឺពេជ្ឈឃាតអ្នកសម្លាប់ចោលអាអ្នកសម្លាប់អ្នកទោសនឹងដែលប្រជាឲ្យយកទៅសម្លាប់នឹងគេសម្លាប់ដោយបាញ់ព្រួញនឹងក៏មាននៅក្នុងកំណែប្រែតទាំងដែរដែលរួចពីនរកមកហើយទី8ទី9នោះសោចិលោមប្រែតប្រែតហ្នឹងមានរោមដូចមជ្ឈុល
គាត់មួយនោះអ្នកយុះញងគេខ្ញុំគេទៅនរោងចឹងដល់មកកាជាប្រែតមានដៃធ្លាក់ចំកដាក្រៅធ្លាយមកមកហើយក៏ចូលតាមមាត់ធ្លាយតាមប្រពន្ធកចូលតាមប្រពន្ធកធ្លាយមកទ្រូងចូលតាមទ្រូងធ្លាយមកពោះចូលទៅក្នុងពោះធ្លាយមកភ្លៅចូលតាមភ្លៅធ្លាយទៅស្មងចូលស្មងធ្លាយទៅបាតជើងហ្នឹងប្រែតដែលមានទោសកាលពីការយុះញងទាំងអស់នេះសុទ្ធតែមានកម្មជាហេតុណាចឹងដែលនាំឲ្យព្រឹត្តបាបទាំងអស់ហ្នឹងប្រែតមួយនោះមានរោមជាមជុលដែរគឺជានាយសារថីអ្នកបោគោហើយនឹងជាអ្នកបង្វឹកណាគោសេះចាក់ដោយចលួនចឹងចាក់ដោយចលួនក៏មានទោសនៅក្នុងកំណើតប្រែតមានរោមសត្វមជុលចាក់គឹបគឹបគឹបចឹងនឹងឲ្យស្រែទៅនឹងឲ្យប្រែតមួយទៀតនោះទី10មវៈហ្នឹងមាន10គឺឈ្មោះថាកំផាន់ដែលប្រែតកំផាន់កំភៈអញអន្តៈកំភៈខំទេអន្តៈពងប្រែតហ្នឹងមានពងបបិនខំអស់ធំហ្នឹងហ្នឹងព្រះអង្គទ្រង់សម្ដែងថាគាត់ហ្នឹងអ្នកវិនិច្ឆ័យក្តីនៅក្រមរាជក្រឹត្យហ្នឹងហើយដោយការវិនិច្ឆ័យនឹងឯងលំអៀងព្រោះទទួលសំណូករង្វាន់ពីគេដោយលោភលាក់ហើយក៏សម្លឹកសម្រាមកំហែងម្ចាស់ទ្រព្យនឹងឯងឲ្យម្ចាស់ទ្រព្យហ្នឹងមិនបាននៅទ្រព្យសម្បត្តិនោះដល់អញ្ចឹងទៅរបស់ដែលជាអវយវៈបិទបាំងហ្នឹងក៏បានបើបង្ហាញឡើងនៅក្នុងកំណើតជាប្រែតដែលតណាតណាចន្តលើកលីហើយដល់ពេលអង្គុយដាក់ទ្រព្យអង្គុយទៀតដោយការប្រព្រឹត្តក្នុងឋានៈរបស់ខ្លួនមិនស្មើគឺវាប្រព្រឹត្តទៅតាមអំណាចកម្មដែលខ្លួនបានធ្វើហ្នឹងហើយហ្នឹងណាកំផាន់តែប្រែតហើយមកមកវគ្គក្រោយទៀតទឹកតែមានកម្មជាហេតុទេណាប្រែតមួយនោះនៅក្នុងរណ្ដៅលមក់ព្រោះអីពីព្រោះព្រះអង្គទ្រង់សម្ដែងថាជាអ្នកប្រព្រឹត្តខុសក្នុងកម្មដោយអំណាចការលួចយកនៅថតថពៈរបស់អ្នកដតីនឹងប្រសត្រីមិនមានកម្មសិទ្ធិអីលើផលថពៈខ្លួនឯងទេប៉ុន្តែមានអ្នកដតីរក្សាដូចថាបើមានស្វាមីហើយស្វាមីហ្នឹងក៏ជាអ្នករក្សានៅផលថពៈហ្នឹងហើយដល់ទៅមានបរិសទៅលួចនៅផលថពៈដែលមានបរិសដតីជាអ្នករក្សានៅឯងក៏ត្រូវទទួលនៅតរណកម្មដោយអំពើកម្មដែលខ្លួនបានធ្វើទេណាហើយលក្ខណរៈរួចពីនរៈមកនៅក្នុងរណ្ដៅលមក់សំទួតាមកម្មដែលខ្លួនបានធ្វើប្រែតមួយនោះនៅក្នុងរណ្ដៅលមក់ហើយដៃឆ្វាលមក់ដាក់ក្នុងមាត់បរិភោគលមក់ហ្នឹងគាត់នឹងធ្លាក់នរៈមកចន្លោះព្រះពុទ្ធទៅហើយជាព្រាមនៅក្នុងសាសនាព្រះពុទ្ធកសិបៈមិឆាទិដ្ឋិស្រាប់តែធ្វើជាចិត្តល្អនិមន្តព្រះភិក្ខុសង្ឃព្រះអរហន្តមកទទួលចង្ហាន់ដួសសត្វទៅលមក់ដាក់ពេញភាជនៈគ្រប់ចិត្តស្រួលដូចនិមន្តលោកម្ចាស់ឆាន់ឲ្យស្អាតណាហើយបើឆាន់មិនអស់ទេយកទៅវត្តទៅនឹងដាក់ពេញលមក់ក្នុងភាជនៈនឹងធ្លាក់នរកមួយចន្លោះព្រះពុទ្ធមកកើតជាប្រែតនៅក្នុងរណ្ដៅលមក់បរិភពលមក់ខ្លួនឯងប្រែតមួយនោះទៀតទី3ក្នុងវគ្គទី2នឹងប្រែតស្រីប្រែតស្រីអត់មានស្បែកនិច្ឆវិថេណាប្រែតស្រីអត់មានស្បែកហ្នឹងព្រោះទោសកាមេសុមិច្ឆាចារៈដែរណាកាមេសុមិច្ឆាចារៈរបស់ស្ត្រីយកញោមស្រីស្រីជ្រាបហើយចឹងសិក្ខាបទដែលខ្លួនរក្សាហ្នឹងគឺត្រង់ដែលមិនស្មោះត្រង់នឹងប្តី
ណាអានឹងកម្មីរបស់ស្ត្រីណាយើងត្រូវជ្រាបអញ្ចឹងក្នុងកម្ពីបានសម្ដែងថាចំពោះផលថាតៈរបស់ស្ត្រីគឺខ្លួនឯងអត់ជាម្ចាស់ដើម្បីនឹងគ្រប់គ្រងលើផលថាតៈខ្លួនឯងទេណាព្រោះផលថាតៈខ្លួនឯងហ្នឹងកាលណាបើមានស្វាមីហើយក៏ត្រូវប្រគល់នៅផលថាតៈនេះឯងឲ្យស្វាមីស្វាមីហ្នឹងគឺសាមីអ្នកជាម្ចាស់ជាពិសេសគឺម្ចាស់ទៅលើផលថាតៈហ្នឹងហើយហើយកាលណាដែលយើងប្រព្រឹត្តមិនស្មោះត្រង់បានដេកថាជាការក្បត់ស្វាមីគឺយើងលួចថតថាតៈរបស់ស្វាមីថតថាតៈនៅក្នុងរូបកាយយើងហ្នឹងប៉ុន្តែជារបស់ស្វាមីហើយយើងលួចរបស់ស្វាមីហ្នឹងឯងទៅរីករាយជាមួយនឹងបរិសុទ្ធតីនេះជាកម្មេសមិច្ឆាចារៈរបស់ស្ត្រីណាចឹងអាហ្នឹងដោយអំណាចកម្មដែលខ្លួនប្រព្រឹត្តយ៉ាងនេះកើតជាប្រែអត់ស្បែកចឹងនឹងហើយខ្មាក្អែករអាដេញដេញខំប្រែតែអត់ស្បែកនឹងតទៅទៀតព្រោះអីពីព្រោះមានកម្មជាហេតុនឹងបានប្រនាងខេមានសំដែងថាដូចជាលំពេងឬក៏ដែកជ្រួចទៅណាហើយក្រៃលែងណាព្រះសម្មាសម្ពុទ្ធក៏ទ្រង់ត្រាស់សំដែងដោយច្រើនអំពីទោសរបស់កម្មគុណទីបុត្រនឹងគឺព្រះមហាមោគលានឹងបានឃើញប្រែតនឹងរូបអាក្រក់ហើយក្លិនស្អុយណាហ្នឹងរូបអាក្រក់ក្លិនស្អុយដល់ក្រៃលែងព្រះសម្មាសម្ពុទ្ធក៏អង្គទ្រង់សំដែងថាអ្នកនឹងគឺជាមេមត់នៅក្នុងរាជគ្រឹះហ្នឹងដែលនៅជាមនុស្សណាហើយមានការប្រព្រឹត្តបោកបញ្ឆោតគេយករបស់របរគេហើយគេយកគ្រឿងកោអូរបស់របរយកមកដូចជាធ្វើបលិកម្មនឹងហើយក៏បោកប្រាស់គេយករបស់ទាំងអស់ហ្នឹងមានការប្រព្រឹត្តអាក្រក់នៅក្នុងកំណើតមនុស្សដែលធ្វើជាមេមត់មេមត់ហ្នឹងនៅក្នុងវចនានុក្រមសម្ដេចជួនណែនហ្នឹងសម្ដេចបានបញ្ជាក់ថាប្រហែលជាមកកំពីមេតៈមាត់ហ្នឹងដែលសរសេរមូលនឹងតបតកហ្នឹងចំនួនជាមកពីបាលីដែលថាមេតៈដែលប្រែថាឆ្លាប់ណាដូច្នេះមេមាត់ហ្នឹងគឺបានសេចក្តីថាជាមេខ្មោចគឺជាអ្នកដែលប្រកាសថាខ្មោចនឹងចូលខ្លួនឯងខ្មោចនេះខ្មោចនោះចូលទៅខ្លួនឯងហ្នឹងជារូបសម្រាប់ឲ្យខ្មោចចូលចូលនឹងគុណចាស់យត់ញោមស្ដាប់ប៉ុណ្ណឹងទៅជ្រាបហើយដែលហៅថាមេមត់នោះមានទោសទៀតនឹងមានទោសដោយការប្រព្រឹត្តបោកប្រាស់អ្នកដទៃដោយអកុសលចិត្តផ្សេងៗហ្នឹងក្រោយពីឆ្លាប់ទៅនរកចឹងរួចពីនរកមកហ្នឹងមកកើតជាប្រែតនឹងមានរូបអាក្រក់មានក្លិនស្អុយដោយអាស្រ័យយកគ្រឿងកោបរបស់អ្នកដទៃនឹងដោយការប្រព្រឹត្តនៅអំពើមិនគប្បីដោយផ្លូវកាយផ្លូវវាចាក៏មានរូបអាក្រក់នឹងដល់ក្រៃលែងព្រមតែដោយចិត្តជាអកុសលដែលនាំឲ្យទទួលផលវិបាកមានសភាពយ៉ាងនេះដែលជាទោសនៃសង្សារវដ្តហើយមានប្រែតមួយនោះនៅក្នុងគំនូររងើកភ្លើងនិងប្រែតស្រីដែរនៅក្នុងគំនូររងើកភ្លើងរលាករលេះរលួយហូរទឹករងៃហូរទឹកឲ្យរហាមក្នុងដំរងើកភ្លើងហ្នឹងនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាគឺជាមហេសីនៅក្នុងនគរកលង្កៈ
កាលដែលនៅជាមនុស្សនោះឯងជាម៉ែស្រីរបស់ព្រះរាជាក្នុងនគរកលិង្គមានអ៊ីសាចរណែនជាមួយនឹងស្ត្រីម្នាក់ដែលព្រះរាជានោះពេញរាជអហប្រតិយហើយកាលដែលព្រះរាជាមិនបាននៅក៏បានយកដុំរងើភ្លើងដាក់ក្នុងភាជនៈមានឱកាសក៏ទៅជះលើនាងនោះឯងដោយដុំរងើភ្លើងនោះប្រជិតបទុះយ៉ាងនេះក៏បានទៅកាន់នរោរួចពីនរោបានមកកើតជាប្រែតនឹងព្រះមហាមុខលៀននឹងបានឃើញចឹងណាទេព្រះសម្មាសម្ពុទ្ធក៏សម្ដែងអំពីបុព្វកម្មរបស់ពពួកប្រែតទាំងអស់នឹងហើយនៅមានប្រែតទី6នោះមកពួកនឹងអត់ក្បាលហ្នឹងប្រែតនឹងអត់ក្បាលប្រែតប្រុសប៉ុន្តែអត់ក្បាលព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងថាគឺជាពេជ្ឈឃាតអ្នកកាត់ក្បាលចោលនៅក្នុងរាជគ្រឹះនឹងឯងនឹងដោយអំណាចនិមិត្តនៃអំពើកម្មដែលបានប្រព្រឹត្តនោះរួចពីនរកមកកើតជាប្រែតអត់ក្បាលហើយឃើញដូចសន្តានមុខមាត់នោះមិននៅត្រង់ឯទ្រូងនេះណាដូចជាដាច់ចុកពីកកនេះគឺជាការប្រព្រឹត្តទៅតាមអំណាចកម្មដែលបានធ្វើណាហើយនៅមាន5ពូទៀតនោះគឺភិក្ខុភិក្ខុនៃសិក្ខមាណាសាមណេរសាមណេរីក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈទស្សពលណាជាអ្នកប្រព្រឹត្តនៅអំពើដល់លិមកជាអ្នកដែលមិនខ្លាចបាបមិនខ្មាស់បាបនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈនោះណាជាភិក្ខុជាភិក្ខុនៃជាសិក្ខាមាណាជាសាមណេរជាសាមណេរីហ្នឹងក៏អាចធ្លាក់នរកបានដែរហើយនឹងគិតទៅមួយចន្លោះនៃព្រះសម្មាសម្ពុទ្ធនៅក្នុងនរកហើយរួចពីនរកមកហ្នឹងមកកើតជាប្រែតក៏ដោយអំណាចនិមិត្តដែលនាំឲ្យមកកើតជាប្រែតហ្នឹងព្រោះនិមិត្តហ្នឹងជាអារម្មណ៍របស់មរណាសម្មជីវ័នមុននឹងចុះទៅពីនរកមកហ្នឹងមកកើតជាប្រែតហ្នឹងមានត្រង់ត្រីជាសម្ពុតជាជ័យវរជាសង្ឃាដីអីចឹងប៉ុន្តែរបស់ទាំងអស់ហ្នឹងក៏ត្រូវភ្លើងត្រូវភ្លើងឆាបឆាបឆេះនៅក្នុងកំណើតប្រែតនោះណាប៉ុន្តែមើលទៅដឹងថាត្រង់ត្រីហ្នឹងជាអ្នកបុះប៉ុន្តែគឺជាកំណើតប្រែតទេណាដែលអ្នកបុះនោះបុះអំពីសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈនឹងមានមកពួកហ្នឹងពួកភិក្ខុពួកភិក្ខុនៃសិក្ខាមាណាសាមណេរសាមណេរីដែលណាដែលមានការបុះប្រព្រឹត្តជានេក្ខមបុគ្គលក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធមុននោះកស្សបៈទស្សពលហ្នឹងប៉ុន្តែក៏មានការប្រព្រឹត្តធ្វើនៅអំពើឆ្កំឆ្គងដែលមិនខ្លាចបាបមិនខ្មាស់បាបនៅក្នុងភាពជាអ្នកបុះហ្នឹងសេចក្តីទាំងអស់នេះគឺព្រះធម៌ក៏បានសម្ដែងអំពីទោសរបស់កាមណាទេនឹងដោយអំណាចកាមនឹងឯងជាកិលេសកាមមាននៅក្នុងសន្តានដែលមិនបានលះទៅដោយអរិយមគ្គក៏រមែងពេញចិត្ត
និងវត្ថុកម្មទាំងឡាយទាំងពួងព្រោះហេតុតែការពេញចិត្តនឹងឯងទើបនាំឲ្យអំពើកម្មទាំងឡាយកើតឡើងព្រោះការពេញចិត្តនោះជាបច្ច័យអញ្ចឹងព្រោះមានកម្មជាហេតុព្រោះមានកម្មជាបច្ច័យដែលនាំឲ្យសត្វលោកប្រព្រឹត្តកាយទុច្ចរិតវចីទុច្ចរិតនិងមនោទុច្ចរិតណា